ក្រុមកីឡាអេឡិចត្រូនិកជម្រើសជាតិកម្ពុជា Impunity ត្រូវប្រកួតជាមួយនឹងក្រុមហ្វីលីពីននៅវគ្គពាក់កណ្ដាលប្រាច់ព្រាត់ស្ថានជាថ្មីនៃព្រឹត្តិការណ៍ប្រកួតកីឡាអេឡិចត្រូនិកជើងឯកពិភពលោក World Esport Championship 2022រៀបចំដោយសហព័ន្ធកីឡាអេឡិចត្រូនិកអន្តរជាតិ IESF នៅកោះបាលីចាប់ពីថ្ងៃទី3ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022ក្រុមកម្ពុជាមិនបានឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ដោយស្វ័យប្រវត្តិទេបន្ទាប់ពីចាញ់ម្ចាស់ផ្ទះឥណ្ឌូនេស៊ីដោយលទ្ធផល1ទល់នឹង2នៅកម្រិត Upper Bracket Final ប៉ុន្តែមិនទាន់អស់ឱកាសឡើងវគ្គផ្ដាច់ព្រាត់នៅឡើយនោះទេដោយបានធ្លាក់ចូលក្នុងកម្រិត Lower Bracket Final ដើម្បីប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាថ្មីជាមួយនឹងក្រុមដែលចាញ់មុនផ្អែកតាមលទ្ធផលនៅក្នុងកម្រិត Lower Bracket Final គឺក្រុមជម្រើសជាតិហ្វីលីពីនបានឡើងទៅដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដោយត្រូវប្រកួតជាមួយនឹងក្រុមកម្ពុជាដូច្នេះមានន័យថាកម្ពុជាមានឱកាសម្ដងទៀតនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប្រសិនបើកម្ពុជាឈ្នះនឹងឡើងទៅជួបម្ចាស់ផ្ទះឥណ្ឌូនេស៊ីជាថ្មីប៉ុន្តែបើចាញ់គឺចាប់ភារកិច្ចត្រឹមនេះហើយ3ប្រកួតកន្លងមកក្រុម Impunity កម្ពុជាបានយកឈ្នះ Namibia ដោយលទ្ធផល2-0និងឈ្នះក្រុម Malaysia 2-1ប៉ុន្តែចាញ់ម្ចាស់ផ្ទះឥណ្ឌូនេស៊ី1-2នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ចំណែកក្រុមហ្វីលីពីនប្រកួតទី1បានចាញ់ឥណ្ឌូនេស៊ី2-0ដែលធ្វើឲ្យពួកគេធ្លាក់ទៅក្នុងកម្រិត Lower Bracket Final ជាកម្រិតពួកគេបានឈ្នះ Slovenia 2-0ឈ្នះ Argentina 2-0និងឈ្នះ Malaysia 2-0ដើម្បីឡើងទៅជួបក្រុមកម្ពុជានៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់សូមបញ្ជាក់ថាសម្រាប់ព្រឹត្តិការណ៍ជើងឯកពិភពលោកមានក្រុមជម្រើសជាតិមកពីតំបន់ទ្វីបអាស៊ីអាហ្វ្រិកអាមេរិកនិងអឺរ៉ុបប៉ុន្តែមានតែ8ក្រុមប៉ុណ្ណោះចូលរួមប្រកួតចំពោះប្រាក់រង្វាន់លេខ1 $50,000 លេខ2 $30,000 លេខ3 $20,000 ក្រុមចាប់ពីចំណាត់ថ្នាក់លេខ4ដល់លេខ8ក៏ទទួលបានប្រាក់រង្វាន់លើកទឹកចិត្តផងដែរ